សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សម្ដែងសហរដ្ឋអាមេរិកនៅរាត្រីថ្ងៃពុធទី22ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់ៗក្រុមសិស្សនិងពួកឪពុកម្ដាយរងគ្រោះដោយសារការបាញ់កាំភ្លើងសម្លាប់មនុស្សក្នុងសាលារៀនប្រគល់សាររំភើបចិត្តឲ្យប្រធានាធិបតីត្រឹមប្រទេសកម្ពុជាអះអាងពីភាពដៃគូល្អជាមួយភ្នាក់ងាររបស់អង្គការសហប្រជាជាតិពួកមន្ត្រីអង្គការសហប្រជាជាតិអំពាវនាវឲ្យមានការឈប់បាញ់គ្នាក្នុងតំបន់ហ្គូតាត្រូវឡោមព័ទ្ធក្នុងប្រទេសស៊ីរីនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅរាត្រីនេះមានសេចក្តីរាយការណ៍ពីប្រទេសអាល្លឺម៉ង់ផ្អាកការផ្តល់ទិដ្ឋាការដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធនឹងការបង្ក្រាបរបស់កម្ពុជាលើលទ្ធិប្រជាធិបតេយ្យហើយនឹងសេចក្តីរាយការណ៍ពីអ្នកជំនាញនិយាយថាកិច្ចប្រជុំអាស៊ានអូស្ត្រាលីនឹងប្រព្រឹត្តទៅដោយគ្មានការជាប់ទាំងបាទទោះបីលោកហ៊ុនសែនប្រមានធ្ងន់ធ្ងរក៏ដោយលោកឈៀងវណ្ណរិទ្ធជាអ្នកស្រាវជ្រាវបានថ្លែងថាបើកម្ពុជាវេតូឬក៏ប្លុកសេចក្តីថ្លែងការណ៍រួមណាមួយប៉ះពាល់ខ្លាំងជាងគេគឺប៉ះពាល់ទាំងអាស៊ានទាំងអូស្ត្រាលីហើយមុខមាត់របស់កម្ពុជាយើងក៏ប៉ះពាល់ច្រើនដែរហើយនឹងសេចក្តីរាយការណ៍ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសពីដំណើរការការិយាល័យបោះឆ្នោតចំនួន33សម្រាប់ការបោះឆ្នោតប្រសិទ្ធភាពហើយនៅក្នុងកម្មវិធី Hello VA របស់យើងនៅរាត្រីនេះភ្ញៀវរបស់យើងគឺលោកស្រីមូសុភួរអនុប្រធានគណៈបកសង្គ្រោះជាតិលោកហើយនឹងលោកឌីថេហូយ៉ាមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសង្ត្រាលលោកស្រីនិងលោកពិភាក្សាអំពីប្រធានបទចំណាក់ស្រុកហានិភ័យសម្រាប់ស្ត្រីពលករនីមេផ្ទះសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងចូលរួមកម្មវិធី Hello VOA របស់យើងក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតសូមអញ្ជើញលោកសមេតបាទអរគុណប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានគាំទ្រគំនិតបំពាក់អាវុធឲ្យពួកគ្រូបង្រៀននៅក្នុងថ្នាក់រៀននៅក្នុងជំនួបមួយមានការជជែកគ្នាប្រកបដោយការរំភើបចិត្តជាមួយពួកសិស្សរងគ្រោះនិងពួកឪពុកម្ដាយសិស្សនៃសាលារៀនមានការបាញ់កំភ្លើងក្នុងនោះត្រឹមបាននិយាយនៅក្នុងបន្ទប់អាហារនៃសេដ្ឋវិមានថាការដាក់ពង្រាយពួកអតីតធាននៅទូទាំងសាលារៀនអាចដោះស្រាយបញ្ហាលោកអ្នកបានល្អណាស់ដែរយើងនឹងពិនិត្យមើលការនេះដោយដិតដល់ប្រធាននាយកប្រិយត្រឹមក៏បានសួរដែរថាតើអ្នកទាំងអស់គ្នាចូលចិត្តគំនិតនេះឬទេមនុស្សពីរបីនាក់បានលើកដៃថាចូលចិត្តគំនិតនេះបន្ទាប់មកត្រឹមបានសួរនរណាខ្លះចំទាស់នៅគំនិតនេះហើយក៏មានមនុស្សច្រើនជាងមុនលើកដៃក្នុងចំណោមមនុស្សជិត40នាក់ដែលស្ថិតនៅក្នុងបន្ទប់នោះដែលភាគច្រើនជាសិស្សសមាជិកគ្រួសារនិងពួកគ្រូបង្រៀនដែលមានផលប៉ះពាល់ដោយផ្ទាល់ដោយសារការបាញ់ប្រហារក្នុងសាលារៀនបន្ទាប់មកនៅក្នុងការប្រជុំសាធារណៈមួយចាត់ចែងដោយបណ្ដាញទូរទស្សន៍អាមេរិកាំង CNN នៅក្នុងរដ្ឋ Florida ដែលមានការចូលរួមពីសំណាក់ពួកអ្នកនៅរស់ពីការបាញ់កំភ្លើងកាលពីសប្ដាហ៍មុននៅក្នុងវិទ្យាល័យ Marjorie Stoneman Douglas ក្នុងទីក្រុង Parkland ដែលនៅទីនោះអតីតសិស្សម្នាក់អាយុ19ឆ្នាំបានត្រូវចាប់ប្រកាន់ពីបទសម្លាប់មនុស្ស17នាក់លោក Marco Rubio សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកបានមានប្រសាសន៍ប្រាប់ការប្រជុំនេះថាលោកមិនគ្រប់គ្រងដល់ការបំពាក់អាវុធឲ្យពួកគ្រូបង្រៀនទេអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington រដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានថ្លែងបញ្ជាក់ពីការពង្រឹងបន្ថែមទៀតនៃភាពជាដៃគូរវាងប្រទេសកម្ពុជានិងភ្នាក់ងារអង្គការសហប្រជាជាតិនេះបើយោងតាមសេចក្តីប្រកាសមួយរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែល VOA បានទទួលនៅថ្ងៃប្រហ័ននេះក្រសួងការបរទេសខ្មែរបានបញ្ជាក់ឲ្យដឹងនៅក្នុងសេចក្តីប្រកាសរបស់ខ្លួនចុះថ្ងៃទី22ខែកុម្ភៈនេះថាលោកប្រាក់សុខុនបានប្រាប់លោកស្រី Claire Van der Wagen តំណាងកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជានិងជាអ្នកសម្របសម្រួលប្រព័ន្ធអង្គការសហប្រជាជាតិនៅកម្ពុជា
ក្នុងជំនួបមួយថាក្រុមការងារអង្គការសហប្រជាជាតិនៅកម្ពុជាតាមរយៈក្របខ័ណ្ឌជំនួយអភិវឌ្ឍអង្គការសហប្រជាជាតិបានរួមវិភាគទានដ៏សំខាន់ដល់កំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រកបដោយចីរភាពក្នុងនោះមានការអភិវឌ្ឍសង្គមកិច្ចគាំពារសង្គមការអភិវឌ្ឍធនធានមនុស្សអភិបាលកិច្ចអរនិងសិទ្ធិមនុស្សជាដើមរដ្ឋមន្ត្រីការបរទេសខ្មែរប្រាក់សុខុនបានបន្តថាក្រុមការងារអង្គការសហប្រជាជាតិក៏បានជួយប្រទេសកម្ពុជាក្នុងការសម្រេចបាននូវគោលដៅអភិវឌ្ឍសាសវ័តសកម្មភាពមនុស្សធម៌ដូចជាការបោសសម្អាតមីននិងការចូលរួមរបស់កម្ពុជានៅក្នុងបេសកកម្មរក្សាសន្តិភាពពិភពលោករបស់អង្គការសហប្រជាជាតិក៏ដូចជាការគាំទ្រដល់ការរីកចម្រើនប្រកបដោយសមធម៌និងបរិយាប័ន្ននៅកម្ពុជាក្នុងជំនួបរវាងរដ្ឋមន្ត្រីខ្មែរប្រាក់សុខុននិងលោកស្រី Claire Van der Wagen ដែលបានធ្វើឡើងកាលពីម្សិលមិញលោកស្រី Claire បានបញ្ជាក់ពីសក្តីរីករាយចំពោះការបំពេញការងាររបស់លោកស្រីនៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេល5ឆ្នាំនិងបានវាយតម្លៃខ្ពស់ចំពោះការរីកចម្រើននៅលើវិស័យជាច្រើនដែលកម្ពុជាសម្រេចបានពិសេសគឺនៅលើគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនិងការរីកចម្រើនផ្នែកសេដ្ឋកិច្ចដែលធ្វើឲ្យប្រទេសកម្ពុជាបានទទួលចំណាត់ថ្នាក់ជាប្រទេសចំណូលមធ្យមស្គរប្រកាសដដែលរបស់ក្រសួងការបរទេសខ្មែរក៏បានឲ្យដឹងបន្ថែមទៀតថារដ្ឋមន្ត្រីការបរទេសខ្មែរប្រាក់សុខុននៅលោកសៃក្លែបានពិភាក្សាផ្លាស់ប្ដូរយោបល់គ្នាពីការបន្តពង្រឹងបន្ថែមទៀតនៅភាពដៃគូដ៏ជិតស្និទ្ធរវាងរដ្ឋាភិបាលខ្មែរនិងបណ្ដាទីភ្នាក់ងារអង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជា VOA ព្យាយាមសុំការអធិប្បាយពីអ្នកនាំពាក្យក្រសួងការបរទេសខ្មែរឈ្មោះជុំសុនតារីតែគាត់មិនលើកទូរស័ព្ទទេ VOA ក៏មិនទាន់បានទទួលសេចក្តីអធិប្បាយអំពីការិយាល័យអ្នកសម្របសម្រួលប្រព័ន្ធអង្គការសហប្រជាជាតិពាក់ព័ន្ធនឹងជំនួបប្រជុំរបស់រដ្ឋមន្ត្រីការបរទេសរដ្ឋាភិបាលក្រុងភ្នំពេញប្រាក់សុខុននៅលោកសេក្លែដែលបានធ្វើឡើងកាលពីថ្ងៃពុធនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់តទៅទៀតនេះមានប្រទេសអាល្លឺម៉ង់ផ្អាកការផ្តល់ទិដ្ឋាការដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធនឹងការបង្កើតរបស់កម្ពុជាលើលទ្ធិប្រជាធិបតេយ្យអ្នកជំនាញនិយាយថាកិច្ចប្រជុំអាស៊ានអូស្ត្រាលីនឹងប្រព្រឹត្តទៅដោយគ្មានការជាប់គាំងបើទោះលោកហ៊ុនសែនព្រមានធ្ងន់ធ្ងរក៏ដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសពីដំណើរការការិយាល័យបោះឆ្នោតចំនួន33សម្រាប់ការបោះឆ្នោតប្រសិទ្ធិហើយនៅក្នុងកម្មវិធី Hello VA របស់យើងនៅរាជធានីនេះភ្ញៀវរបស់យើងគឺលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិនិងលោកឌីទេហូយ៉ាមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសង្ត្រៅលោកស្រីនិងលោកពិភាក្សាអំពីប្រធានបទចំណាក់ស្រុកហានិភ័យសម្រាប់ស្ត្រីពលករករណីមេផ្ទះប្រសិនបើអស់លោកអ្នកចង់ចូលរួមឬបញ្ចេញយោបល់សូមទូរស័ព្ទមកកាន់លេខ012 54 54 94អរលោកអ្នកកំពុងស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington នៅថ្ងៃពុធនេះប្រទេសអាល្លឺម៉ង់បានឲ្យដឹងថាខ្លួនផ្អាកការផ្ដល់ទិដ្ឋាការដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធនឹងការបង្ក្រាបរបស់កម្ពុជាលើលទ្ធិប្រជាធិបតេយ្យលោកភីសភាដាសូមជួញសេចក្តីប្រែសម្រួលដូចតទៅប្រទេសអាល្លឺម៉ង់បានបញ្ជាក់នៅថ្ងៃពុធនេះថាខ្លួនបានផ្អាកទិដ្ឋាការអត្ថិភាពសម្រាប់ការធ្វើដំណើរជាលក្ខណៈឯកជនរបស់សមាជិករដ្ឋាភិបាលកម្ពុជារួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរបន្ទាប់ពីមានការបង្ក្រាបរបស់រដ្ឋាភិបាលកម្ពុជាលើគណបកប្រឆាំងសង្គមស៊ីវិលនិងបណ្ដាញព័ត៌មានឯករាជ្យការផ្ជួលទិដ្ឋាការនេះគឺជាសកម្មភាពថ្មីចុងក្រោយមួយដែលធ្វើឡើងប្រឆាំងនឹងរដ្ឋាភិបាលលោកហ៊ុនសែនដោយបច្ចឹមប្រទេសបន្ទាប់ពីតុលាការកំពូលបានរំលាយគណបកសង្គ្រោះជាតិដែលជាគូប្រជែងសំខាន់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំមុនគណៈបកសង្គ្រោះជាតិត្រូវបានរំលាយចោលតាមសំណើរដ្ឋាភិបាលដែលចោទប្រកាន់គណៈបកសង្គ្រោះជាតិពីបទប៉ុនប៉ងបដូររំលំរដ្ឋាភិបាលគណៈបកសង្គ្រោះជាតិបានបដិសេធការចោទប្រកាន់នេះអង្គការសិទ្ធិមនុស្សនានាបានឲ្យដឹងថាលោកហ៊ុនសែននិងសម្ព័ន្ធមិត្តរបស់លោកបានបង្កើនការគំរាមកំហែងដល់គូបដិបករបស់ខ្លួននៅមុនការបោះឆ្នោតចូលមកដល់នៅក្នុងឆ្នាំនេះហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសម្ព័ន្ធមិត្តបានប្រើប្រព័ន្ធយុត្តិធម៌ដោយមិនត្រឹមត្រូវដើម្បីកាត់ទោសអ្នករិះគន់និងបង្ខំឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបិទទ្វារ
សហភាពអឺរ៉ុបបានបញ្ជាក់ការពីខែធ្នូឆ្នាំមុនថាខ្លួនបានផ្អាកការផ្តល់មូលនិធិសម្រាប់ការបោះឆ្នោតសកលឆ្នាំ2018នៅក្នុងប្រទេសកម្ពុជាពីព្រោះសហភាពអឺរ៉ុបយល់ថាការបោះឆ្នោតដោយគ្មានគណៈបកប្រឆាំងធំគឺជាការបោះឆ្នោតមិនត្រឹមត្រូវនិងយុត្តិធម៌អ្នកនាំពាក្យការិយាល័យកិច្ចការបរទេសរបស់អាឡឺម៉ង់បាននិយាយថាអាឡឺម៉ង់បានផ្អាកទិដ្ឋការអធិភាពសម្រាប់សមាជិករដ្ឋាភិបាលកម្ពុជាលោកស្រី Suzanne Bergerblum អ្នកនាំពាក្យរបស់ការិយាល័យកិច្ចការបរទេសសហព័ន្ធប្រទេសអាឡឺម៉ង់បានបញ្ជាក់ថាការិយាល័យការបរទេសបានបញ្ជាក់អំពីការផ្ជួលទិដ្ឋការពិសេសសម្រាប់ការធ្វើដំណើរជាលក្ខណៈឯកជនរបស់សមាជិករដ្ឋាភិបាលកម្ពុជារួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគ្រួសាររបស់លោកមន្ត្រីយោធាជាន់ខ្ពស់និងប្រធានតុលាការកំពូលកម្ពុជាផងដែរលោកស្រីបានបញ្ជាក់ថាការិយាល័យការបរទេសអាឡឺម៉ង់ក៏បានលើកទឹកចិត្តសមាជិកសហភាពអឺរ៉ុបផ្សេងទៀតឲ្យដាក់វិធានការស្រដៀងគ្នានេះបន្ទាប់ពីការបង្ក្រាបរបស់រដ្ឋាភិបាលកម្ពុជាលើប្រព័ន្ធផ្សព្វផ្សាយអង្គការមិនមែនរដ្ឋាភិបាលនិងគណៈបកប្រឆាំងកាលពីឆ្នាំមុនមេដឹកនាំគណៈបកសង្គ្រោះជាតិគឺលោកកឹមសុខាត្រូវបានចាប់ខ្លួនពីបទក្រងផ្ដួលរំលំរដ្ឋាភិបាលដោយមានការគាំទ្រពីសហរដ្ឋអាមេរិកលោកកឹមសុខាបានចរានចោលការចាប់ប្រកាន់នេះដោយនិយាយថាជាកលល្បិចនយោបាយសហរដ្ឋអាមេរិកក៏បានបដិសេធការចាប់ប្រកាន់នេះហើយបានរឹតបន្តឹងទៅការសម្រាប់មន្ត្រីកម្ពុជាមួយចំនួនជាការឆ្លើយតបនឹងការបង្ក្រាបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងថារដ្ឋាភិបាលមិនត្រូវបានគេជួនដំណឹងអំពីការផ្ជួលទឹកដីការបស់អាឡឺម៉ង់ទេហើយលោកគិតថាវាមិនមែនជារឿងធំដុំនោះទេពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធម្សិលមិញបានព្រមានថានឹងធ្វើឲ្យជាប់គាំងកិច្ចប្រជុំអាស៊ានអូស្ត្រាលីនាខែមីនាខាងមុខប្រសិនបើរដ្ឋាភិបាលអូស្ត្រាលីគៀបសង្កត់កម្ពុជាឬលូកដៃចូលកិច្ចការផ្ទៃក្នុងកម្ពុជាទោះជាយ៉ាងណាអ្នកជំនាញផ្នែកកិច្ចការអាស៊ានលើកឡើងថារដ្ឋាភិបាលអូស្ត្រាលីនឹងមិនលើកយកបញ្ហាណាមួយពាក់ព័ន្ធនឹងកម្ពុជាពិភាក្សាក្នុងកិច្ចប្រជុំនោះទេកញ្ញាកានវិជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅអ្នកជំនាញជាតិនិងអន្តរជាតិផ្នែកកិច្ចការអាស៊ានបង្ហាញជំនឿថាកិច្ចប្រជុំអាស៊ានអូស្ត្រាលីនៅខែមីនាខាងមុខនឹងមិនអាចមានព្រឹត្តិការណ៍ណាមួយបណ្តាលឲ្យជាប់គាំងកិច្ចប្រជុំដោយការព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេការបង្ហាញពីសន្តិភាពនិយមរបស់អ្នកជំនាញកិច្ចការអាស៊ាននេះកើតឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធបានព្រមានថានឹងធ្វើឲ្យជាប់គាំងការប្រជុំអាស៊ានអូស្ត្រាលីក្នុងខែមីនាខាងមុខប្រសិនបើរដ្ឋាភិបាលអូស្ត្រាលីគៀបសង្កត់ឬលោកដៃចូលកិច្ចការផ្ទៃក្នុងកម្ពុជាលោកឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការតំបន់និងជាអ្នកស្រាវជ្រាវនៃវិទ្យាស្ថានមួយក្នុងប្រទេសសិង្ហបុរីប្រាប់ VOA តាមទូរស័ព្ទថាកិច្ចប្រជុំអាស៊ានតែងធ្វើឡើងជាពហុភាគីដើម្បីចេញជាសេចក្តីថ្លែងការណ៍រួមសម្រាប់ពីកិច្ចពិភាក្សាណាមួយលោកបន្ថែមថាកម្ពុជាអាចវេតូលើសេចក្តីសម្រេចដែលអាចបណ្តាលឲ្យមានការជាប់គាំងកិច្ចប្រជុំនោះប៉ុន្តែលោកថារដ្ឋាភិបាលអូស្ត្រាលីតែងធ្វើការងារដោយភាពប្រុងប្រយ័ត្នដូច្នេះករណីនេះនឹងមិនអាចកើតមាននោះទេបើកម្ពុជាវេតូឬក៏ប្លុកសេចក្តីថ្លែងការណ៍រួមណាមួយប៉ះពាល់ខ្លាំងជាងគេគឺប៉ះពាល់ទាំងអាស៊ានទាំងអូស្ត្រាលីហើយមុខមាត់របស់កម្ពុជាយើងនឹងក៏ប៉ះពាល់ច្រើនដែរពីព្រោះតែយើងគឺជាប្រទេសដែលអ្នកជាប់យក statement ហ្នឹងគេចង់មកមានវិន័យចំណេញទេនៅក្នុងកិច្ចពិសាចរចាខ្ញុំគិតថាអូស្ត្រាលីប្រយ័ត្នហើយប្រហែលជាមិនធ្វើអ្វីពីនឹងរហូតដល់កិច្ចប្រជុំហ្នឹងទេស្រដៀងគ្នានេះដែរលោក Khalil Thayer អ្នកវិភាគសន្តិសុខតំបន់អាស៊ីអាគ្នេយ៍មកពីសាកលវិទ្យាល័យ Defense Force Academy នៅក្នុងទីក្រុងកង់បេរ៉ាប្រទេសអូស្ត្រាលីប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលនៅថ្ងៃប្រហ័សថាការប្រមានរបស់លោកហ៊ុនសែនគឺគ្រាន់តែចង់បង្ហាញពីឥទ្ធិពលរបស់លោកក្នុងកិច្ចប្រជុំអាស៊ានអូស្ត្រាលីទៅដល់ប្រជាពលរដ្ឋកម្ពុជាប៉ុណ្ណោះទោះជាយ៉ាងណាលោកថាការប្រមានរបស់លោកហ៊ុនសែននឹងមិនកើតមាននោះទេដោយថារដ្ឋាភិបាលអូស្ត្រាលីមានប្រធានបទសំខាន់សំខាន់ជាច្រើនដែលត្រូវជជែកជាមួយអាស៊ានជាជាងការលើកឡើងពីប្រតិកម្មពាក់ព័ន្ធនឹងស្ថានភាពនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាលោកបន្ថែមក្នុងសម្រងនៃដើមជាភាសាអង់គ្លេសនឹងត្រូវបានប្រែសម្រួលជាភាសាខ្មែរថាប្រសិនបើប្រទេសអូស្ត្រាលីឬប្រទេសដទៃទៀតព្យាយាមសម្ដៅទៅលើនយោបាយរបស់កម្ពុជានោះវាគឺជាកិច្ចខិតខំប្រឹងប្រែងដែលមិនមានភាពវៃឆ្លាតហើយនឹងបរាជ័យយ៉ាងធ្ងន់ធ្ងរ
វានឹងក្លាយជាការបរាជ័យខាងការទូតសម្រាប់ប្រទេសណាដែលព្យាយាមរិះគន់លោកហ៊ុនសែនសមាជិកអាស៊ានដទៃទៀតនឹងត្រូវខកចិត្តព្រោះវានឹងរាំងស្ទះដល់ការរីចម្រើនលើទំនាក់ទំនងអាស៊ានអូស្ត្រាលីលើវិស័យមួយចំនួនវានឹងតំណាងឲ្យការបរាជ័យដ៏ចម្បងមួយសម្រាប់ប្រទេសអូស្ត្រាលីដែលជាម្ចាស់ផ្ទះនៃកិច្ចប្រជុំការប្រមានថានឹងធ្វើឲ្យមានការជាប់គាំងកិច្ចប្រជុំអាស៊ានអូស្ត្រាលីរបស់លោកហ៊ុនសែនធ្វើឡើងជាការឆ្លើយតបទៅនឹងអ្នករិះគន់លោកមួយចំនួនដែលបាននិយាយថាអូស្ត្រាលីនឹងគៀបលោកហ៊ុនសែនពាក់ព័ន្ធនឹងស្ថានភាពនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាកិច្ចប្រជុំអាស៊ានអូស្ត្រាលីនៅខែមីនាខាងមុខនឹងធ្វើឡើងក្នុងប្រទេសអូស្ត្រាលីដោយមានប្រទេសសិង្ហបុរីជាប្រធានក្នុងការពិភាក្សាពាក់ព័ន្ធនឹងការងារផ្សេងផ្សេងរបស់ប្រជាជាតិអាស៊ាននិងអូស្ត្រាលីកិច្ចប្រជុំនោះក៏នឹងពង្រឹងការរួមចំណែករួមគ្នារបស់អូស្ត្រាលីនិងអាស៊ានចំពោះសន្តិសុខនិងវិបលភាពក្នុងតំបន់រួមទាំងការដោះស្រាយបញ្ហាប្រឈមផ្នែកសន្តិសុខជាដើម VOA បានព្យាយាមតាក់ទងសុំការអធិប្បាយពីស្ថានទូតអូស្ត្រាលីនិងស្ថានទូតសិង្ហបុរីប្រចាំកម្ពុជាតែរហូតមកដល់ល្ងាចថ្ងៃប្រហ័សនេះមិនទាន់មានការឆ្លើយតបពីស្ថានទូតទាំងពីរនៅឡើយថ្លែងក្នុងពិធីសំណេះសំណាលជាមួយគណៈកម្មការកម្មការនីមកពីរោងចក្រចំនួន15ក្នុងតំបន់ទឹកថ្លារាជធានីភ្នំពេញលោកហ៊ុនសែនបញ្ជាក់ថាខ្ញុំសូមប្រាំទៅស្គាល់ពីអាស៊ានឲ្យច្បាស់បន្តិចអាស៊ានដល់អត់ហ៊ុនសែនអត់មានន័យថាអាស៊ានទេហ៊ុនសែនអាចជំទាស់កុំឲ្យចេញសេចក្តីថ្លែងការណ៍ណាមួយរួចរវាងអាស៊ាននិងអូស្ត្រាលីសាកល្បងលោកមើលមិនមែនត្រឹមតែអូស្ត្រាលីមិនអាចគៀបសង្កត់កម្ពុជាទេហ៊ានមើលកម្ពុជាសូមដាក់បញ្ហាទុកជាមុនបើសិនជាណៃហេតុប្រាស់កម្ពុជាតែម្នាក់អាចនឹងធ្វើឲ្យគាំងទាំងអស់នៃការចេញទៅក្រៃក្រៃកាព្រោះរបៀបរបបការងាររបស់អាស៊ានវាត្រូវតែមានកុំសោះស៊ីកាលពីពេលថ្មីថ្មីនេះលោកហុងលីមសមាជិកសភារដ្ឋវីកតូរីយ៉ាក្នុងប្រទេសអូស្ត្រាលីបានស្នើរដ្ឋាភិបាលអូស្ត្រាលីឲ្យដើរតាមការសម្រេចរបស់អាមេរិកនិងសហគមន៍អឺរ៉ុបក្នុងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងការបង្កកទ្រព្យសម្បត្តិប្រឆាំងនឹងមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់កម្ពុជាមួយចំនួនដែលពាក់ព័ន្ធនឹងការធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យមុនបន្តិចនៃការស្នើរបស់លោកហុងលីមគេឃើញសមាជិកសភាអូស្ត្រាលីមួយរូបគឺលោក Mark Butler ប្រកាសថាអូស្ត្រាលីមានកាតព្វកិច្ចដ៏សំខាន់មួយដើម្បីຈັດវិធានការការពារលទ្ធិប្រជាធិបតេយ្យក្មេងខ្ចីរបស់កម្ពុជាលោកថាសកម្មភាពចុងក្រោយថ្មីៗនេះគឺជាការបំពេញមួយដែលមិនអាចប្រកែកបានពីរបបដឹកនាំនៅកម្ពុជានិងថាអូស្ត្រាលីត្រូវតែមានការឆ្លើយតបផ្នែកការទូតក្នុងកម្រិតខ្ពស់បំផុតមួយសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីក៏បានប្រកាសពីគម្រោងធ្វើបដកម្មប្រឆាំងនឹងដំណើរចូលរួមកិច្ចប្រជុំអាស៊ានអូស្ត្រាលីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី17-18ខែមីនាឆ្នាំ2018នេះក្នុងជំនួបសំណេះសំណាលជាមួយគណៈកម្មការនីកាលពីថ្ងៃពុធដដែលលោកហ៊ុនសែនក៏បានព្រមមានដល់អ្នកដែលមានផែនការធ្វើបដកម្មប្រឆាំងលោកនៅប្រទេសអូស្ត្រាលីនាពេលខាងមុខថាលោកនឹងតាមវាយដល់ផ្ទះប្រសិនបើអ្នកទាំងនោះហ៊ានដុតរូបឬដុតទិញមកដោយដាក់រូបលោកពេលពួកគេធ្វើបាតុកម្មដោយលោកបញ្ជាក់ថាប្រជាជនកម្ពុជាមានអបិយជំនឿមិនឲ្យមានការដុតរូបឬទិញមកនោះទេលោកនាយករដ្ឋមន្ត្រីថ្លែងប្រមានដោយសម្ដីធ្ងន់ធ្ងរថាបើហ៊ានតែធ្វើរូបហើយដុតរូបច្បាស់ជាមានរឿងហើយខ្ញុំប្រោប្រាជ្ញពេលហ្នឹងបើហ៊ានតែធ្វើរូបអាអីទីវោរូបខ្ញុំយកទៅដុតអញតាមវាយដល់ផ្ទះហើយប្រាក់ហើយសិទ្ធិរបស់ឯងមានបើសិទ្ធិតែឯងមានសិទ្ធិដុតគេមានសិទ្ធិវាយណែឯងមានតោះហើយអានឹងសិទ្ធិទៅសិទ្ធិមកណែប្រើដល់ហិង្សាលើអីរូបកាយគេហើយណែចាត់ទុកថានឹងរូបហូតតែហើយយកទៅដុតតាមដល់ផ្ទះអត់ទេកបួចយករបស់លោកហុងលីមសមាជិកសភារដ្ឋវីកតូរីយ៉ាក្នុងប្រទេសអូស្ត្រាលីមានដើមកំណើតខ្មែរដែលនឹងចូលរួមបាតុកម្មនាពេលខាងមុខដែរនោះប្រាប់ VOA ថាបាតុកម្មនោះនឹងមានពលរដ្ឋអូស្ត្រាលីដើមកំណើតខ្មែរជាច្រើនចូលរួមដើម្បីបង្ហាញពីការមិនពេញចិត្តចំពោះការដឹកនាំរបស់លោកហ៊ុនសែនលោកបានថែមថាលោកបានប្តឹងទៅស្ថាប័នពាក់ព័ន្ធផ្សេងៗនៅអូស្ត្រាលីដើម្បីឃ្លាំមើលនឹងការពីអ្នកដែលចូលរួមធ្វើបាតុកម្មនៅពេលនោះបន្ទាប់ពីមានការព្រមានរបស់លោកហ៊ុនសែនសមាជិកសភារដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីដែលត្រូវបានរដ្ឋាភិបាលខ្មែរប្រកាសមិនស្វាគមន៍ឲ្យចូលស្រុកកំណើតកាលពីឆ្នាំមុនបញ្ជាក់ថាគម្រោងការឥឡូវនេះគឺរដ្ឋមន្ត្រីទាំងអស់គេដឹងអស់ហើយយើងបានប្រកាសហើយហើយខាងប៉ូលីសក៏យើងប្រកាសហើយគេនឹងស្វែងរកមានវិញយើងថាគេស្គាល់មិនបាច់ព្រោះនេះមិនមែនជារឿងទូទៅនេះគឺថាប្រមុខរដ្ឋាភិបាលនៃប្រទេសមួយតែជាជនជាតិបរទេសហើយមកគម្រាមកំហែងជនជាតិរបស់គេនៅក្នុងស្រុកគេទីមួយកាលណាមានពាក្យសម្ដីគម្រាមកំហែងហ្នឹងគឺចាត់ទុកជាអកុសលកម្មហើយគំលូនរហូតដល់ទៅថានឹងសម្ដែងជាបាបទាំងនោះរឹតតែអកុសលកម្ម
ចំណែកអ្នកស្រីមូសុកហួរអនុប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយតាមពាក្យបណ្ដឹងរបស់ក្រសួងមហាផ្ទៃប្រាប់ VOA ថាការប្រមានរបស់លោកហ៊ុនសែនគឺជាយុទ្ធវិធីក្នុងការប្រយុទ្ធជាមួយគូប្រកួតប៉ុណ្ណោះអ្នកស្រីបន្ថែមថាអ្នកស្រីនឹងទៅចូលរួមបាតុកម្មនោះជាមួយសហគមន៍ខ្មែរតាមបែបអហិង្សាការគម្រាមកំហែងពីប្រសាសន៍របស់លោកហ៊ុនសែនជាយុទ្ធវិធីនៅក្នុងការប្រយុទ្ធជាមួយនឹងគូប្រកួតនេះគឺជាអ្វីដែលយើងដឹងទាំងអស់ហើយដូច្នេះយើងជាអ្នកប្រជាធិបតេយ្យយើងអត់មានព្រួយបារម្ភនឹងការគម្រាមកំហែងនឹងទេគោលការណ៍ប្រជាធិបតេយ្យគឺយើងបញ្ចេញមតិនៅគ្រប់រូបភាពដោយអហិង្សាដោយសន្តិវិធីកម្ដៅនយោបាយកម្ពុជាចាប់ផ្ដើមកើនតាំងពីក្រោយការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013មករហូតមកដល់ពេលនេះអតីតមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិព្រមទាំងសកម្មជនសិទ្ធិមនុស្សយ៉ាងហោចណាស់ជាង20នាក់កំពុងត្រូវបានឃុំខ្លួននិងចោទប្រកាន់ពីបទល្មើសផ្សេងៗគ្នាខណៈលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិមួយរូបត្រូវនិរទេសខ្លួនទៅរស់នៅឯបរទេសក្រោយរងការចោទប្រកាន់និងកាត់ទោសពីបទល្មើសជាច្រើនករណីចំណែកលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិមួយរូបទៀតត្រូវបានចាប់ខ្លួននិងបញ្ជូនទៅពន្ធនាគារកាលពីដើមខែកញ្ញាកន្លងទៅដោយរងការចោទថាបានខុបខិតជាមួយបរទេសរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលក្រោយការចាប់ខ្លួនលោកកឹមសុខាតែប៉ុន្មានខែតុលាការកំពូលក៏បានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដោយចោទពីបទល្មើសដូចគ្នាទៅនឹងលោកកឹមសុខាព្រមទាំងហាមអតីតមន្ត្រីនិងអតីតតំណាងរាស្ត្រគណៈបក្សនេះចំនួន118រូបមិនអោយធ្វើនយោបាយម្នាក់ៗចំនួន5ឆ្នាំក្រោយពេលហេតុការណ៍ទាំងនោះកើតឡើងពិសេសគឺការរំលាយគណៈបក្សសង្គ្រោះជាតិដែលទទួលបានការគាំទ្រពីពលរដ្ឋខ្មែរជាង 40% នាពេលបោះឆ្នោតកន្លងទៅគេឃើញអង្គការសង្គមស៊ីវិលស្ថាប័នជាតិនិងអន្តរជាតិជាច្រើនបានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនជាបន្តបន្ទាប់ពួកគេបានបង្ហាញការបារម្ភពីដំណើរលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយថាការនេះនឹងជាឥទ្ធិពលដល់ដំណើរការបោះឆ្នោតនាពេលខាងមុខរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA ភ្លាមក្រោយប្រសិទ្ធិបោះឆ្នោតអនុម័តសេចក្តីពេញច្បាប់វិសោធនកម្មនានាទៅលើរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌដ៏ចម្រុងចម្រាសគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានផ្សព្វផ្សាយឲ្យដឹងពីទីតាំងនៃការិយាល័យបោះឆ្នោតជារឿយសមាជិកប្រសិទ្ធិដែលនឹងត្រូវធ្វើនៅទូទាំងប្រទេសលោកហូរ៉ាសម័យនៃ VOA ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជោបោបានប្រកាសពីការធ្វើប្រតិបត្តិការការិយាល័យបោះឆ្នោតចំនួន33សម្រាប់ការបោះឆ្នោតជ្រើសរើសសមាជិកប្រសិទ្ធិភាពដែលនឹងមានអ្នកបោះឆ្នោតនិងអង្គបោះឆ្នោតចំនួន 11,659 នាក់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់កោជោបោដែលបានចេញផ្សាយជាសាធារណៈនៅថ្ងៃប្រហ័សនេះសេចក្តីប្រកាសរបស់កោជោបោដែលបានបញ្ជាក់ការត្រៀមដាក់ឲ្យដំណើរការការិយាល័យបោះឆ្នោតប្រសិទ្ធិនេះកើតមានឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីស្ថាប័នច្បាប់កំពូលមួយនេះបានផ្ដល់សេចក្តីយល់ព្រមទទួលយកការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញក្នុងក្រមព្រហ្មទណ្ឌដែលក្រុមអ្នកជំនាញផ្នែកសិទ្ធិមនុស្សអះអាងថាជាការរឹតបន្តឹងសិទ្ធិពលរដ្ឋក្នុងការប្រើប្រាស់សិទ្ធិនយោបាយនិងការបញ្ចេញមតិយោងតាមការប្រកាសរបស់កោជោបោបានបញ្ជាក់ឲ្យដឹងថានៅក្នុងរាជធានីនិងខេត្តធំៗចំនួន7កោជោបោនឹងដាក់ឲ្យដំណើរការការិយាល័យបោះឆ្នោតចំនួន2ដែលរួមមានរាជធានីភ្នំពេញកំពង់ចាមកណ្ដាលបាត់ដំបងសៀមរាបតាកែវព្រៃវែងនិងកំពង់ស្ពឺរីឯខេត្តតូចៗចំនួន17ផ្សេងទៀតនឹងមានការិយាល័យបោះឆ្នោតតែមួយប៉ុណ្ណោះក្នុងខេត្តនីមួយៗសេចក្តីប្រកាសរបស់កោជោបក៏បានបន្ថែមថាការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនឹងត្រូវធ្វើឡើងតែមួយថ្ងៃហើយការបោះឆ្នោតដដែលនេះនឹងប្រព្រឹត្តទៅចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង15រសៀលលើកលែងតែមានសេចក្តីសម្រេចផ្សេងពីនេះរបស់កោជោបសេចក្តីប្រកាសរបស់កោជោបបានសរសេរក្នុងន័យដើមថាប្រសិនបើអ្នកបោះឆ្នោតទាំងអស់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតបានបោះឆ្នោតគ្រប់គ្នាអស់ហើយគណៈកម្មការការិយាល័យបោះឆ្នោតអាចប្រកាសបញ្ចប់ការបោះឆ្នោតមុនម៉ោង15រសៀលហើយប្រធានគណៈកម្មការការិយាល័យបោះឆ្នោតត្រូវប្រកាសបិទការបោះឆ្នោតតែម្ដងជនគ្រប់រូបដែលមានបំណងបោះឆ្នោតមិនត្រូវអនុញ្ញាតឲ្យចូលក្នុងបរិវេណខាងក្នុងក្រោយម៉ោង15រសៀលឡើយជនដែលមានសិទ្ធិបោះឆ្នោតក្រោយម៉ោង15រសៀលហើយអនុញ្ញាតឲ្យបោះឆ្នោតគឺជាជនដែលស្ថិតក្នុងការិយាល័យបោះឆ្នោតឬក្នុងបរិវេណខាងក្នុងការិយាល័យនោះលោកដឹមសវណ្ណរំអ្នកនាំពាក្យកោជោបបានប្រាប់ VOA ថាការបោះឆ្នោតដែលកំពុងខិតជិតមកដល់នេះនឹងប្រព្រឹត្តទៅដោយមិនមានបញ្ហាអ្វីដែលត្រូវបារម្ភនោះឡើយអត់មានអីទេគឺអ្វីៗបានត្រៀមរួចរាល់រួចជាស្រេចហើយ
យ៉ាងណាក៏ដោយដំណើរការបោះឆ្នោតប្រសិទ្ធភាពដែលនឹងមកដល់តែក្នុងពេល3ថ្ងៃទៀតនឹងមិនទទួលបានការគ្រប់គ្រងពីសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកឡើយដោយសារសហគមន៍ប្រជាធិបតេយ្យធំៗទាំងពីរនេះដកការគ្រប់គ្រងរបស់ខ្លួនចំពោះការបោះឆ្នោតនៅកម្ពុជានៅឆ្នាំ2018នេះក្រោយការរំលាយគណបកប្រឆាំងប៉ុន្តែប្រទេសជប៉ុននៅបន្តគ្រប់គ្រងដល់ដំណើរការបោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃពុធប្រទេសជប៉ុនបានបរិច្ចាគប្រអប់ឆ្នោតជាង 10,000 សម្រាប់ការបោះឆ្នោតឆ្នាំ2018នៅកម្ពុជាប្រអប់ឆ្នោតជប៉ុនគិតជាទឹកប្រាក់មានតម្លៃ $7,500,000អំណោយជាប្រអប់ឆ្នោតរបស់ជប៉ុនមកដល់កូជូបកើតមានឡើងបន្ទាប់ពីក្រុមអង្គការសិទ្ធិមនុស្សនិងសមាជិកនៃគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយដោយតុលាការកំពូលបានអំពាវនាវឲ្យប្រទេសដែលជាអ្នកគ្រប់គ្រងដំណើរការប្រជាធិបតេយ្យរួមទាំងប្រទេសជប៉ុនផងឲ្យបញ្ឈប់ការផ្ដល់មូលនិធិដល់កូជូបលោកសំគុណធីមីនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោត Netflix មានប្រសាសន៍ថាអង្គការឃ្លាំមើលការបោះឆ្នោតក្នុងស្រុកចំនួន2គឺ Netflix និង Comfrel មិនមានផែនការដាក់ពង្រាយអ្នកសង្កេតការឃ្លាំមើលដំណើរការបោះឆ្នោតដែលមានលក្ខណៈអសកលនោះឡើយលោកថាការបោះឆ្នោតប្រសិទ្ធភាពខាងមុខប្រឈមនឹងបញ្ហាអវិជ្ជមានតេតិនភាពជាតំណាងនៃអង្គបោះឆ្នោតដើម្បីជ្រើសរើសសមាជិកប្រសិទ្ធភាពគណៈដែលសហរដ្ឋអាមេរិកនិងអឺរ៉ុបបន្តប្រកាន់ជំហរមិនទទួលស្គាល់ការបោះឆ្នោតនានាដែលនឹងធ្វើឡើងនៅឆ្នាំ2018នេះយើងក៏ឃើញមានការខ្វះខាតជាងមែនព្រោះគណៈបកដែលចូលរួមហ្នឹងគឺ4គណៈបកហ្នឹងលើកឡើងតែគណៈបកជាជាងកម្ពុជាទេដែលលោកមានអាសនៈតាមរយៈការបោះឆ្នោតហ្នឹងហើយក្រៅពីហ្នឹង3ទៀតហ្នឹងក៏ទទួលបានអាសនៈពីរដ្ឋសភាហ្នឹងតាមរយៈការរំលាយគណៈបកគូជាតិហ្នឹងក៏ជួយជាបងហ្នឹងក៏បែងចែកអាសនៈទៅឲ្យពួកគាត់ហីហើយគាត់ពួកគាត់ចូលរួមប៉ុន្តែលទ្ធភាពដែលទទួលបានអាសនៈនៅព្រឹទ្ធសភាហ្នឹងក៏មានវត្តភាពបំផុតដែរបាទកោជោបដែលគ្រងនឹងរៀបចំការបោះឆ្នោតប្រសិទ្ធភាពនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះក៏បានប្រឈមនឹងការរិះគន់ថាបានបាត់បង់ធាតុដើមរបស់ខ្លួនពោលគឺស្ថាប័នបោះឆ្នោតជាតិមួយនេះបានបាត់បង់ភាគីគណៈបកប្រឆាំងដែលបានបង្កើតកោជោបថ្មីតាមកិច្ចព្រមព្រៀងនយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្រោយការបោះឆ្នោតជាតិឆ្នាំ2013លោកដឹមសវណ្ណរំបានការពីកិច្ចការរបស់កោជបថាបានកំពុងធ្វើអ្វីៗតែទៅតាមច្បាប់កំណត់ឲ្យដើរតែប៉ុណ្ណោះគេថាហ្នឹងប៉ុន្តែគេថាហ្នឹងហើយប៉ុន្តែគិតមើលបើគេគាត់តែគេថាដំណើរទៅដំណើរមកមិនសំខាន់ទេសំខាន់កោជបមានច្បាប់របស់ខ្លួនហើយដើម្បីជាតិជើងរុងរឿងកុំឲ្យមានទស្សនៈរើសអើងដើម្បីជាតិជើងរុងរឿងដើម្បីអនាគតរបស់កូនចៅជំនាន់ក្រោយរួមគ្នាអនុវត្តច្បាប់ជំវិញការបោះឆ្នោតប្រសិទ្ធិដល់ដាល់នេះព្រះមហាក្សត្រខ្មែរព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីបានត្រាស់បង្គាប់តែងតាំងសមាជិកប្រសិទ្ធិ2រូបសម្រាប់នីតិកាលទី4ដែលរួមមានសម្តេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីនិងលោកជំទាវអ៊ុំសុមានីនសមាជិកប្រសិទ្ធិមានចំនួន61រូបដោយ4រូបមិនបាច់ឆ្លងកាត់ការបោះឆ្នោតទេគឺត្រូវតែងតាំងដោយព្រះមហាក្សត្រចំនួន2រូបនិងដោយសភាជាតិចំនួន2រូបរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA តទៅនេះជាកម្មវិធី Hello VOA សូមឲ្យលោកអ្នករងចាំស្ដាប់ព័ត៌មានពិភពលោកសង្ខេបរយៈពេល5នាទីដែលជូនដោយលោកឈឹមសមិទ្ធក្រោយកម្មវិធីនេះហើយភ្ញៀវរបស់កម្មវិធី Hello VOA គឺលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិហើយនិងលោកឌីទេហូយ៉ាមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសង្ត្រាល់គឺថាលោកស្រីហើយនិងលោកធ្វើការពិភាក្សាអំពីប្រធានបទចំណាក់ស្រុកហានិភ័យសម្រាប់ស្ត្រីពលករនីមេផ្ទះហើយអ្នកសម្របសម្រួលកម្មវិធីនេះគឺលោកម៉ែនកំសែងសូមអញ្ជើញបាទបាទសូមអរគុណលោកជឹងបុជិនបាទប្រិមិត្តអ្នកស្ដាប់នៅខែមិថុនាខាងមុខនេះប្រទេសកម្ពុជានឹងបញ្ជូនពលករនីទៅធ្វើការជាស្ត្រីបម្រើផ្ទះនៅប្រទេសម៉ាឡេស៊ីឡើងវិញបន្ទាប់ពីបានអាខានអស់ចំនួន6ឆ្នាំបាទការសម្រេចនេះផ្អែកទៅលើអនុសារណៈនៃការយោគយល់គ្នាដែលបានចុះរវាងប្រទេសកម្ពុជាជាមួយនឹងប្រទេសម៉ាឡេស៊ីកាលពីឆ្នាំ2015បាទយើងដឹងថាការផ្អាកការលើកមុនដែលមិនអោយពលករ
ពលករនីខ្មែរទៅធ្វើការនៅតាមផ្ទះនៅប្រទេសម៉ាឡេស៊ីនឹងគឺដោយសារតែមានសេចក្តីរាយការណ៍ពីការវាធ្វើបាបតកែវាធ្វើបាបអ្នកធ្វើការនឹងហើយនឹងមានការរំលោភច្បាប់មួយចំនួនបាទនៅក្នុងការពិភាក្សាប្រចាំខែដែលជាមួយនឹងលោកស្រីមួសុខួរបាទយើងផ្ដោតទៅលើហានិភ័យដែលស្ត្រីបម្រើតាមផ្ទះនឹងជួបប្រទះនៅពេលដែលធ្វើការនៅក្រៅប្រទេសបាទហើយយើងក៏បានអញ្ជើញលោកឌីទេហូយ៉ាជាវាគ្មិនកិត្តិយសចូលក្នុងកម្មវិធីនេះផងដែរដើម្បីធ្វើការបកស្រាយបន្ថែមបាទជាបឋមសូមជម្រាបសួរលោកស្រីមួសុខួរបាទជាជំរាបសួរលោកមេកិនសេងបាទហើយសូមជំរាបសួរលោកឌីទេហូយ៉ាពីរាជធានីភ្នំពេញបាទបាទជំរាបសួរលោកបាទបាទតបងសូមបកគលទៅលោកស្រីមួសុខួរមុនតើលោកស្រីយល់យ៉ាងណាដែរនៅពេលដែលលើដំណឹងថាពលករនីខ្មែរនឹងត្រូវបញ្ជូនទៅប្រទេសម៉ាឡេស៊ីឡើងវិញនៅខែមិថុនាខាងមុខនេះបាទការធ្វើបារម្ភរបស់ខ្ញុំនៅតែចាក់ដែរទេអរខ្ញុំជឿជាក់ថាប្រជាពលរដ្ឋយើងជាពិសេសក្រុមគ្រួសារនៃស្ត្រីរបស់យើងដែលត្រូវទៅធ្វើការងាររកការងារនៅឯក្រៅប្រទេសនេះគឺជាជំរើសមួយដោយសារការខ្វះខាតប្រជាពលរដ្ឋយើងខ្វះខាតមានបំណុលបាត់បង់ដីធ្លីរកការងារធ្វើនៅក្នុងប្រទេសមានប្រាក់ឈ្នួលសមរម្យតប្រតិវត្តសមរម្យនោះគឺទៅតែគ្មានជំរើសរបស់ប្រជាពលរដ្ឋដែលចាក់ចេញពីប្រទេសដែលហៅថាកម្ពុជាចំណាក់ស្រុកជំរើសចំពោះស្ត្រីយើងងាយបំផុតគឺនៅក្នុងវិស័យធ្វើការងារនៅក្នុងផ្ទះជាវិស័យមួយដែលលំបាកជាវិស័យមួយដែលគ្រោះថ្នាក់ជាវិស័យមួយដែលស្ត្រីយើងធ្លាប់តែទទួលរងគ្រោះតាំងពីរំលោភបំពានផ្លូវភេទផ្លូវកាយរហូតទៅដល់ស្លាប់ទៅទៀតបាទតាមដែលជាព្រឹត្តិបារម្ភនេះយើងត្រូវតែធ្វើបារម្ភរហូតពីព្រោះយើងឃើញថាវិធានការនីតិវិធីព្រមទាំងការចាត់ការទាំងឡាយដែលគណៈក្រសួងការងារយើងមិនទាន់ឃើញថាអាចទុកចិត្តបានទេបាទសូមអរគុណចុះលោកហូយ៉ាវិញតើលោកសង្កេតឃើញថាវិធានការដែលរដ្ឋាភិបាលបានដាក់ឬក៏អ្វីដែលមាននៅក្នុងអនុសារណៈស្តីពីការយោគយល់គ្នានេះតើអាចទុកចិត្តបានទេនៅក្នុងការធានានៅសវត្ថិភាពរបស់ពលករនីខ្មែរដែលនឹងទៅធ្វើការនៅប្រទេសម៉ាឡេស៊ីនោះបាទបាទសម្រាប់អង្គការសង្ត្រាលដែលយើងធ្វើការកន្លងមកយើងនៅតែមានការប្រយុទ្ធប្រយែងចំពោះយន្តការឬប្រព័ន្ធនៃការការពារពលករដែលលោកធ្វើការតាមផ្ទះដដែលដោយសារតែរហូតដល់ពេលនេះយើងអត់ទាន់ឃើញមានគណៈកម្មការបង្កើតដើម្បីចុះតាមដាននៃការអនុវត្ត MOU កណៈ MOU វាអនុសញ្ញាគាត់តែជាក្រដាស់មួយសញ្ញាដែលរដ្ឋាភិបាលនិងរដ្ឋាភិបាលគាត់យល់ព្រមគ្នាក្នុងការបញ្ជូនពលករនេះឬស្ត្រីបម្រើការតាមផ្ទះក៏ប៉ុន្តែយើងក៏លើកអំពីមើលអំពីយន្តការនៃការការពារវិញយើងនៅឃើញថាមានការខ្វះចន្លោះខ្សោយមែនទែនហើយនេះគឺជាអ្វីដែលកើតឡើងហើយជាការព្រួយបារម្ភដដែលហើយដដែលទៀតហើយក៏មិនមានប្រព័ន្ធណាមួយដែលអាចការធានាបាននៅសុវត្ថិភាពរបស់ប្រជាពលរដ្ឋបានដែរព្រោះស្រីដែលធ្វើការតាមផ្ទះនោះគឺគាត់នៅពេលដែលមានបញ្ហាគាត់អត់ដឹងទៅរកអ្នកណាទេហើយមិនមានគណៈកម្មការតាមដានថាតើការដែលគាត់ទៅនៅផ្ទះគេហ្នឹងគាត់ពិតជាបានសុខសប្បាយដែរឬអត់អីហ្នឹងគឺយើងអត់ទាន់ឃើញអាប្រព័ន្ធតាមដានហ្នឹងឬមួយយើងអត់ទាន់មានប្រព័ន្ធមួយដែលឧទាហរណ៍ថាបើគាត់ទៅធ្វើការនៅផ្ទះគេនៅពេលដែលមានបញ្ហាអីគាត់ត្រូវមានចុចកណ្ដឹងឬមួយមានលេខទូរស័ព្ទណាមួយដែលលើកបញ្ជាក់អំពីគណៈកម្មការហ្នឹងនឹងអាចចុះទៅជួយប្រកបបានហ្នឹងគឺយើងអត់ទាន់ឃើញមានកន្លែងហ្នឹងបាទបែបប៉ុន្តែនៅក្នុងអនុសារណៈស្តីពីការយោគយល់ហ្នឹងបើសិនជាតាមព័ត៌មានដែលរីកាពីប្រទេសម៉ាឡេស៊ីមកវិញទេហើយយើងពិបាកនៅក្នុងការរកប្រភពពីរដ្ឋាភិបាលខ្មែរហ្នឹងគឺនៅក្នុងអនុសាវរណៈហ្នឹងក៏បាននិយាយអំពីការការពារពលករនីស្ត្រីបម្រើតាមផ្ទះហ្នឹងដោយឲ្យមានទីមួយការធានារ៉ាប់រងឲ្យផ្ដល់នៅទូរស័ព្ទដៃដើម្បីឲ្យពលករនីហ្នឹងអាចប្រើប្រាស់បានដោយលោកមានប្រសាសន៍អញ្ចឹងគឺបើសិនជាមានរឿងរ៉ាវគាត់អាចរីកាបានហើយនឹងអាចមានកងធានាគារជូនគាត់ទៀតបាទតើការធានាប៉ុណ្ណេះតើសំរុំដើម្បីធានាសុវត្ថិភាពគាត់បាននេះលោកគ្រូយ៉ាបាទ
ខ្ញុំនៅតែមិនជាទុកចិត្ត 100% ទេចំពោះអ្វីដែលជាការលើកឡើងអីទាំងអស់ហ្នឹងព្រោះយើងឃើញថាបញ្ហានៅតែកើតមានដដែលអញ្ចឹងប្រព័ន្ធនៃការការពារមួយដែលយើងអាចធានាឬមួយទុកចិត្តបានលុះត្រាតែមានការចូលរួមពីដៃគូពាក់ព័ន្ធដូចខ្ញុំលើកឡើងអញ្ចឹងទីមួយគឺទិន្នន័យជាក់លាក់ស្រីបម្រើការតាមផ្ទះគាត់បម្រើការតាមផ្ទះនៅផ្ទះណានៅភូមិណាស្រុកណាខេត្តណានៅក្នុងប្រទេសម៉ាឡេស៊ីហ្នឹងគឺនៅក្នុងប្រដាប់ដៃរបស់យើងហើយក្នុងស្ត្រីទាំងអស់ត្រូវតែមានលេខទូរស័ព្ទ hotline របស់គណៈកម្មការដែលតំណាងឲ្យប្រទេសបញ្ជូនទៅនឹងតាមការពីរបស់គាត់ឧទាហរណ៍គាត់មានការងារអីគាត់អាចទូរស័ព្ទឬគាត់ចុចកណ្ដឹងកន្លែងណាមួយអាចពួកគាត់ alert អំពីការរំលោភបំពានអីពួកគាត់ហ្នឹងនេះមួយទី2គណៈកម្មការហ្នឹងមិនចាំតែគាត់ alert ឬគឺ call ទៅគាត់ទេប៉ុន្តែឧទាហរណ៍ថាត្រីមាសចោះទៅតាមដានការអនុវត្តពិតជាម្ចាស់ផ្ទះហ្នឹងគាត់គ្រប់សិទ្ធអត់ហើយពលកររបស់យើងគាត់ពិតជាមិនត្រូវបានគេរំលោភបំពានអីអត់ទាំងអស់ហ្នឹងហើយឬមួយដូចជាប្រទេសហ្វីលីពីនគេមានការបង្រៀននៅបំលិនជីវិត skill ជំនាញរបស់គេថ្ងៃអាទិត្យអីចឹងឧទាហរណ៍មួយសប្តាហ៍ត្រូវតែកំណត់ពេលវេលាឲ្យពលរដ្ឋគេបានមករៀននៅស្ថានទូតរបស់គេគេបង្កើតអាសាលា vocational training ហ្នឹងគឺសាលាជំនាញជីវៈអីទាំងអស់ហ្នឹងគេបានជួបសួរសុខទុក្ខរបស់ប្រជាពលរដ្ឋគេផងហើយគេបានបង្រៀនបណ្ដុះបណ្ដាលប្រជាជីវៈរបស់គាត់ផងហើយនៅពេលដែលគាត់ចប់កិច្ចអន្តរាគាត់បានចំណេះដឹងទាំងភាសាទាំងជំនាញរបស់គាត់អាចត្រឡប់មកផ្ទះវិញប្រើប្រាស់ជំនាញនឹងបានអញ្ចឹងយើងគិតថាវាយើងអត់ដល់ចំណុចហ្នឹងអញ្ចឹងហើយអាការដែលមិនដល់ចំណុចហ្នឹងហើយនៅយើងនៅតែមានការព្រួយបារម្ភបាទបាទសូមអរគុណអស់លោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកស្រីមួសខួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងលោកឌីទេហូយ៉ាដែលជាមន្ត្រីកម្មវិធីនៃអង្គការសង្ត្រាល់បាទបាទសម្រាប់អ្នកដែលទើបបើកចូលកម្មវិធីនេះគឺប្រធានបទរបស់យើងគឺពាក់ព័ន្ធជាមួយនឹងហានិភ័យដែលស្ត្រីបម្រើការតាមផ្ទះប្រជុំមុខពេលដែលទៅធ្វើការនៅក្រៅប្រទេសបើសិនជាអស់លោកអ្នកចង់ចូលរួមសួរជាសំណួរសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ហើយខ្ញុំក៏នឹងឆ្លៀតទទួលយកសំណួរតាម Facebook ផងដែរប្រសិនបើមានបាទឥឡូវនេះដោយសារមានអ្នកស្ដាប់ម្នាក់គឺលោកស្រីសំបូបានអញ្ជើញមកពីរាជធានីភ្នំពេញលោកសីសំបូចង់សួរជាសំណួរលោកសីសំបូកំពុងចូលក្នុងកម្មវិធី Hello VA ហើយបាទចាជំរាបសួរជំរាបសួរវិក្កាមផងចាខ្ញុំសូមសួរថាតើដូចតើធ្វើយ៉ាងម៉េចដែលដូចបានដឹងថាពួកគាត់ឯងធ្វើការនៅក្រៅប្រទេសហ្នឹងអ្នកបម្រើការតាមផ្ទះហ្នឹងមានសវត្ថិភាពបើទៅខំទៅស្ថានទូតស្ថានទូតគាត់អត់មានចេញពីក្នុងប្រូទេតោះតាគេរៀបការទៅគាត់ឬក៏រៀបការទៅហើយក៏គាត់មិនទទួលខុសត្រូវដែរហើយលោកហូយ៉ាលើកឡើងមិញហ្នឹងវាល្អមែនរឿងហ្នឹងបើយើងចង់ថាដឹងសវត្ថិភាពទៅប្រកបណាបើសិនតែយើងមានចិត្តចង់ធ្វើពិតមែនដូចជាកន្លែងស្ថានទូតអីបែបហ្នឹងយើងចុះទៅចុះតាមវិញក្នុងមួយអាទិត្យឬមួយខែមួយថ្ងៃយើងចុះម្ដងទៅគេមានខេតមានឃុំអីដូចជាយើងអញ្ចឹងអាហ្នឹងឲ្យប្រកាសទៅធ្វើហើយគាត់ទៅគាត់ទៅតំណាងឲ្យប្រទេសគាត់ស៊ីប្រាក់ខែប្រជាពលរដ្ឋទីពីខែរៀនហ្នឹងហើយហើយដូចដល់អញ្ចឹងកម្មករដែលដេញទៅណាខ្ញុំថតទៅពីរដងហ្នឹងម៉ាឡេហ្នឹងទៅគ្មានមានសវត្ថិភាពទេហើយខ្សែថាទៅដែរមានសវត្ថិភាពអីទៅដល់ដល់គេយកអស់ឲ្យលីងហ្នឹងសំបីតែសរសេរលេខជាអសរខ្មែរក៏ដកអស់ដែរគ្មានទុកស្អីនឹងខ្លួនបានទេទៅដល់ធ្វើការលើសម៉ោងហើយហូបមិនគ្រប់មិនគ្រាន់អីគឺថាអ្នកណាការពារពួកគាត់បើនៅតែនៅក្នុងប្រទេសហ្នឹងมันអាចការពារសុខភាពដឹងពួកគាត់ផងនេះហើយម៉ោងកំពុងតែនិយាយនេះគឺថាអ្នករងគ្រោះហ្នឹងមានប្រមាណឥឡូវហ្នឹងនៅក្រៅប្រទេសនេះគឺថាធ្វើម៉េចឲ្យដឹងថាប្រកាសច្បាស់ថាអ្នករងគ្រោះហ្នឹងមានប្រមាណហើយមានសុខភាពអញ្ចឹងចាសូមអរគុណសូមជម្រាបលាបាទសូមអរគុណលោកសីសំបូឥឡូវខ្ញុំបកគោសំណួរនេះទៅលោកសីមួសសុខួរដោយសារតែគាត់គ្រប់គ្រងច្រើនគាត់អាចនឹងដឹងច្រើនមុនប៉ុន្តែបន្ថែមទៅលើអ្វីដែលលោកសីសំបូនឹងបានលើកឡើងគឺខាងម៉ាឡេស៊ីគាត់បញ្ជាក់តួលេខថាសប្តាហ៍នេះគឺមានស្ត្រីបម្រើតាមផ្ទះនៅប្រទេសម៉ាឡេស៊ីនឹងគឺមានរហូតដល់8000នាក់បាទហើយគាត់ថាអ្នកទាំងអស់នោះមិនដែលបង្កជាបញ្ហាអ្វីទេអញ្ចឹងបន្ថែមទៅលើសំណួររបស់លោកសីសំបូនឹងលោកសីមួយសួរតើ
តកែនឹងមានធ្វើបាបយ៉ាងម៉េចទៀតទេដែលលោកសីទទួលបានព័ត៌មានមកសុំជួយមកអ្វីដែលយើងត្រូវជានីទីមួយគឺតាមពីនៅក្នុងប្រទេសជិតនៅប្រទេសខ្មែរនោះអ្នកដែលជួនដូនទៅព្រមទាំងអ្នកដែលប្រឈួនកណ្ដាលតើយើងគ្រប់គ្រងបានទេទីមួយមិនឃើញថាមិនទាន់គ្រប់គ្រងបានទេឬនៅដល់ដែរកណ្ដាលទីពីរចំនួនដែលជាពលរដ្ឋយើងជាពិសេសស្ត្រីទៅធ្វើការងារក្នុងផ្ទះនោះចំនួននេះខ្ពស់ណាស់យើងមិនមែននិយាយតែនៅប្រទេសម៉ាឡេស៊ីទេគឺប្រទេសយើងនៅក្នុងប្រទេសដូចជាសាអ៊ុឌីអារ៉ាប៊ីនៅប្រទេសនីបងនៅប្រទេសដទៃទៀតដែលជាសហគមន៍សាសនាអ៊ីស្លាមមានបញ្ហាមួយទៀតគឺបញ្ហាសាសនាទៅទៀតណាហើយចំនួននេះគឺខ្ពស់ខ្លាំងណាស់មិនអាចឲ្យមន្ត្រីយើងអាចគ្រប់គ្រងបានទេពីព្រោះយើងឃើញថាមន្ត្រីទោះបីនៅក្នុងក្រសួងការងារក្តីទោះបីនៅក្នុងស្ថានទូតយើងនៅប្រទេសជាមួយក្តីប្រទេសខ្លះអត់មានស្ថានទូតធំអត់មានផ្ទះទូតធំហើយយើងផ្ញើមនុស្សយើងឲ្យទៅធ្វើការងារនៅប្រទេសគេមួយទៀតនៅក្នុងការនិយាយអំពីកិច្ចប្រកបអនុសារណាទៅតែអ្នកថាមិនអាចឲ្យទៅយកអ្នកដែលផ្ដោតតែហ្នឹងមិនអាចយកឯកសារជាពិសេសប៉ាសពតនឹងឯងទៅតែអ្នកនៅក្នុង MOU នឹងអនុសារណានឹងហើយទៅតែដាក់វិធានការខ្ពស់ណាស់នៅក្នុងការជំនាញឲ្យទៅជាឲ្យទៅវិញហ្នឹងដឹងស្គាល់នូវសិទ្ធិរបស់ខ្លួននៅទីនេះទៅទៀតប្រសិនជាច្បាប់នៅស្ថាប័ននៅប្រទេសដែលទទួលពលកររបស់យើងជាច្បាប់ដែលត្រូវតែតាមពីពលករចំណាក់ស្រុកក៏ដូចជាការពីប្រជាពលរដ្ឋទីគឺយើងអាចជំនាញបានពីព្រោះអត់ទេយើងលើឃើញដូចនៅប្រទេសសាអ៊ុឌីអារ៉ាប៊ីគឺពលករចំណាក់ស្រុកជាពិសេសទៅតែទីកន្លែងនៅក្នុងផ្ទះហ្នឹងទោះបីជាមានច្បាប់សម្រាប់ពលករចំណាក់ស្រុកក៏ដោយក៏ប៉ុន្តែច្បាប់នោះអត់គ្រប់ដំណប់សម្រាប់ឲ្យទៅនៅក្នុងផ្ទះទេពីព្រោះនៅប្រទេសនោះគឺជាប្រទេសដែលរើសអើងប្រទេសបាទហើយយើងខ្ញុំនៅក្នុងរឿងសាសនានៅប្រទេសគឺជាសាសនាវិញ្ញាណហើយគឺជារឹកពន្ធឹងខ្លាំងណាស់បើសិនជាយើងមានទុបបីអ្វីកំណត់របស់គេទុបរបស់គេគឺរហូតទៅដល់ជីវិតតាប្រហាជីវិតបាទពលកររបស់យើងជួបនៅពន្ធនាគារជួបនៅការឃុំឃាំងតើមន្ត្រីរបស់យើងអាចទៅដល់ទេឃើញជួបបានទេមានប្រតិបកភាសាបានទេដូចជាសាអ៊ុឌីអារ៉ាប៊ីជាភាសាអារ៉ាប់ចាហើយគឺมันអាចគំត្រាតែប្រមាណគឺมันទៅទេគឺភាសាអេក្រៅតែភាសាអារ៉ាប់ទេនេះគឺជាចំនួនធនណាស់ចំពោះទៅកករបស់យើងជាពិសេសស្ត្រីបាទសូមអរគុណលោកសៃចុះលោកហូយ៉ាមានអ្វីបន្ថែមទៅលើចំណុចហ្នឹងទេបាទបាទខ្ញុំសូមបន្ថែមតកតងនៅកំណត់នឹងគឺនៅប្រទេសម៉ាឡេស៊ីកាលណាជាធម្មតាហ្នឹងគឺគេមានភ្នាក់ងារគេហៅ agency ហ្នឹងណាមានន័យថាក្រុមហ៊ុនពលករពីខ្មែរយើងបញ្ជូនទៅគឺត្រូវឆ្លងកាត់ agency យកទៅឲ្យ agency ហ្នឹង agency ហ្នឹងគេយកទៅដាក់តាមផ្ទះហើយទៅដាក់តាមផ្ទះហ្នឹងជួនកាលទៅមានការគោរពច្បាប់អីអញ្ចឹងប៉ុន្តែមួយទៀតវាមានរូបភាពលក់បន្តមានន័យថា agency ហ្នឹងលក់ទៅតាមផ្ទះឧទាហរណ៍ម្នាក់10000អីចឹងទៅយើងធ្លាប់មានបទពិសោធន៍2 3ករណីកន្លងមកគឺថាគាត់ធ្វើការ3ឆ្នាំ4ឆ្នាំអត់តន់រួចខ្លួនទៀតហើយពលករគាត់ចេះមកស្ត្រីបម្រើការតាមផ្ទះសួរថាខ្ញុំធ្វើការប៉ុន្មានឆ្នាំហើយគាត់បាក់លុយបានគាត់ថាគេទិញពី agency ហ្នឹងតម្លៃ10000ជាងអញ្ចឹងអ្នកអញអត់តន់រួចខ្លួនអីចឹងអញ្ចឹងពេលខ្លះគាត់អត់ដឹងថាខ្លួនគាត់ត្រូវបានគេលក់ទេអាហ្នឹងមួយទៀតគឺត្រូវផ្ដល់ឲ្យស្ត្រីបម្រើការតាមផ្ទះហ្នឹងទៅកាន់នៅឯកសារស្របច្បាប់របស់គាត់ឯកសារស្របច្បាប់ទៅសំដៅទៅលើអាវឹកប៉មីតអាលិខិតអញ្ញាតធ្វើការងារហើយនឹងប៉ាសពតលិខិតឆ្លងដែនហ្នឹងកន្លងមកយើងឃើញថាប្រទេសម៉ាឡេស៊ីនេះច្បាប់ហាក់ដូចជាតឹងតែងហាក់ដូចជាមានការរំលោភបំពានសិទ្ធិនោះខ្លាំងមូលហេតុអីបានខ្ញុំនិយាយអញ្ចឹងគឺថាស្ត្រីដែលត្រូវបានគេរំលោភធ្វើបាបតាមផ្ទះហើយគាត់អត់មានឯកសារនៅក្នុងដៃគាត់ត្រូវបានគាត់ចេញពីផ្ទះហើយបលិសនៅប្រទេសម៉ាឡេស៊ីនេះគឺថាបើសិនជាមិនមានឯកសារស្របច្បាប់ក្នុងខ្លួនមានប៉ាសពតមានអាវុធភមិតអីហ្នឹងគេត្រូវបានប្រឈមនឹងការចាប់ដាក់ពន្ធនាគារ6ខែហើយ6ខែហ្នឹងធ្វើទារុណកម្មធ្ងន់ធ្ងរអញ្ចឹងហើយយើងឃើញថា
ួកគាត់ប្រឈមមែនទែនបើសិនជាគាត់អត់មានសិទ្ធិក្នុងការក្តោបក្តាប់កាន់ឯកសារស្របច្បាប់នឹងនឹងដៃទេបាទបាទលោកលោកកូយ៉ាចង់មកដល់ចំណុចនេះខ្ញុំសូមកាត់បន្តិចតើស្ត្រីដែលធ្វើការនៅតាមផ្ទះជាពិសេសដូចនៅម៉ាឡេហ្នឹងតើគាត់ទទួលបានប្រាក់ខែប្រមាណព្រួយព្រួយនៅក្នុងបណ្ដាញព័ត៌មានរបស់ម៉ាឡេស៊ីដែលបានរាយការណ៍មកហ្នឹងគឺដូចជាសម្ដែងការសប្បាយរីករាយមែនទែននៅពេលដែលឮសូថាពលករខ្មែរទៅគេអនុញ្ញាតឲ្យទៅធ្វើការវិញហ្នឹងគឺថាអាចនឹងបន្ធូរបន្ថយនៅតម្រូវការដូចថាកម្លាំងពលកម្មនៅទីនោះហើយនឹងកាត់បន្ថយនៅការចំណាយខ្ពស់ទៅលើទីភ្នាក់ងារជ្រើសរើសពលករដែលរបស់ម៉ាឡេស៊ីដែលយកថ្លៃពីតកែពីអីហ្នឹងបាទគិតមើលទៅតកែហ្នឹងគឺថាបើចំណាយច្រើនទៅខាងទីភ្នាក់ងារចុះបើជាមធ្យមប្រាប់គាត់ទទួលបានប្រាក់ខែប្រមាណមកលោកបានដឹងហ្នឹងជាមធ្យមដែលខាងអង្គការសង្ត្រាល់យើងជួយសង្គ្រោះស្ត្រីជាច្រើនអ្នកមកពីម៉ាឡេស៊ីយើងសម្ភាសគាត់ថាបាន250ទៅ300តែប៉ុណ្ណឹងឯងបាទក្នុងមួយខែបាទប៉ុន្តែខាងអេជិនទីភ្នាក់ងារនឹងគេអាចនឹងយកច្រើនជាងនឹងទៀតពីតកែទៅវិញទៅណាខ្ញុំមិនបានទទួលព័ត៌មានលម្អិតតកតងអារឿងការតំណែងរឿងថាកែហើយនឹងម្ចាស់ផ្ទះប៉ុន្តែក៏ឡងមកវាមានរូបភាពលក់អញ្ចឹងដែរបាទបាទបាទលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាជាមួយនឹងលោកឌីទេហូយ៉ានិងលោកស្រីមួសខួរបាទបាទឥឡូវនេះខ្ញុំសូមអនុញ្ញាតពីលោកស្រីមួសខួរនិងលោកហូយ៉ាទទួលអ្នកស្ដាប់ម្នាក់គឺឈ្មោះអេលេណាគាត់បញ្ចេញជាយោបល់តាម Facebook គាត់ថាឋានៈដឹកនាំខ្មែរអន់បំផុតដែលគ្មានគំនិតសមត្ថភាពដើម្បីបង្កើតមុខរបរការងារឲ្យប្រជាពលរដ្ឋមានការងារធ្វើក្នុងប្រទេសដឹកនាំជាង30ឆ្នាំកាន់តែរលាយមិនត្រឹមរលាយសម្បត្តិជាទេតែសូម្បីតែមនុស្សក៏ហូរចេញទៅក្រៅដែរតើការដែលបញ្ជូនមនុស្សទៅធ្វើការនៅក្រៅតើវាជាការមួយអវិជ្ជមានអញ្ចឹងដែរឬក៏វាផលផ្ដល់ផលប្រយោជន៍ដល់ប្រទេសនឹងទៅវិញទេពីព្រោះនៅក្នុងពេលកន្លងមកមានដូចជាជនជាតិហ្វីលីពីនក៏មានការចេញទៅធ្វើការនៅក្រៅប្រទេសអញ្ចឹងដែរបាទសូមអញ្ជើញលោកសេងមួយសួរបាទទី1ការការងារនៅប្រទេសយើងការការងារសម្រាប់ប្រជាពលរដ្ឋយើងមានគ្រប់គ្រាន់ឬទេយើងមិនហើយមានការងារដែលសមរម្យដើម្បីឲ្យប្រជាពលរដ្ឋយើងលោកបានរស់នៅដោយសមរម្យចាមិនមែនចេះតែថាការងារហើយតែការងារទេយើងឃើញថារដ្ឋាភិបាលអត់មានជាជ័យនៅក្នុងនឹងទីប្រជាជនទាំងហើយបានជាពលករយើងជាពលរដ្ឋយើងចាក់ចាក់ចេញពីប្រទេសយើងនេះឃើញថាទី1ទី2យើងត្រូវនិយាយឲ្យច្បាស់ថាដើម្បីទៅធ្វើការងារនៅប្រទេសគេទៅពួកហ្វីលីពីនអញ្ចឹងតើគេធ្វើការងារអ្វីគេធ្វើការងារតែគេមានមុខជំនាញទោះបីជាធ្វើការងារជាស្ត្រីនៅក្នុងបម្រើនៅក្នុងផ្ទះក៏ដោយប៉ុន្តែពួកហ្វីលីពីនគេមានភាសាគេណាហើយពួកហ្វីលីពីនភាគច្រើនទាំងស្រីទាំងកុសគេទៅធ្វើជាអីគេទៅធ្វើការងារបច្ចេកទេសគេខាងពេទ្យខាងផ្នែករដ្ឋាអ្នកជំនាញហើយពួកកុសរបស់យើងជាស្ត្រីរបស់យើងជាធ្វើការងារដែលអត់មានជំនាញខ្វះជំនាញដូច្នេះយើងមិនអាចប្រៀបធៀបជាមួយគេបានទេហើយយើងឃើញនៅប្រទេសខ្ញុំតាមឯកសារទាំងអស់នៅ Saudi Arabia គេមានឋានានុក្រមរបស់គេនៅចំពោះមូលពលករចំណាក់ស្រុកដែលចូលទៅប្រទេសគេនៅ Saudi Arabia ពលករចំណាក់ស្រុកមានរហូតដល់19លានអ្នកហើយអ្នកដែលមានប្រាក់ឈ្នួលតិចជាងគេអ្នកដែលសំពាត់ក្រោមជាងគេគឺអ្នកណាគឺពលករដែលអត់មានជំនាញជាពិសេសមកពីតំបន់អាស៊ីនឹងឯងមានទាំងប្រទេសកម្ពុជាគេឃើញគាត់គ្នាឆ្ងាយទេចា៎ឥឡូវនេះសូមយើងចាប់ដើមពីការអប់រំរបស់យើងយើងយកនៅចេញទៅយកស្ទើរតែអត់មានការអប់រំផងពលកររបស់យើងដូច្នេះយើងយកពលករដែលអត់មានការអប់រំខ្វះនៅបច្ចេកទេសយកទៅលក់នៅតម្លៃដល់ថោកបំផុតបាទខ្ញុំថាលក់តែម្ដងចាពីព្រោះជារដ្ឋាភិបាលមួយដែលនិយាយដល់ដែរទី30ឆ្នាំអេលេណានិយាយត្រឹមត្រូវយើងត្រូវតែមានការជឿជាក់យើងត្រូវតែមានការរកវិធីនៃការរកការបោះឆ្នោតដើម្បីប្រទេសជាតិយើងដើម្បីពលករចំណាក់ស្រុករបស់យើងដើម្បីគូជនប្រជាពលរដ្ឋយើងព្រោះថាខ្មែរយើង
បាទសូមអនុញ្ញាតពីលោកស្រីនិងលោកហូយ៉ាទទួលអ្នកស្ដាប់ម្នាក់គឺលោកកាកដាអញ្ជើញមកពីខាងខេត្តបាត់ដំបងបាទលោកកាកដាលោកកំពុងចូលក្នុងកម្មវិធី Hello VA បាទសូមស្វាគមន៍បាទបាទស្វាគមន៍លោកកំពុងជំរាបសួរលោកហូយ៉ាជំរាបសួរលោកពេលខ្ញុំមានចម្ងល់មួយត្រង់ថាយកមិនដឹងខ្ញុំបានលើលោកពេលសូមឲ្យកូនលោកហ៊ុនសែនបកស្រាយពីបញ្ហាប្រមុខស្ត្រីដែរបញ្ហាធ្វើបានស្ត្រីប៉ុន្តែដល់ពលករចំណាក់ស្រុកនេះគេទៅជាចុះទឹកកពើឡើងលើខ្វាទោះបីជាដឹងថាប្រជុំប៉ុណ្ណាក៏យើងនៅតែខ្មិចភ្នែកទៅដែរហើយរឿងខ្លះថា10ឆ្នាំបានតែខែមួយខែលោកពេលតបផ្ដាច់មែនទែនដែលរដ្ឋាភិបាលដោយបងប្អូនគឺយើងសំណូមពរតាម Facebook អំបញ្ញមិញលោកកំពេងអានអំបញ្ញមិញណាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំឃើញថាបើសិនជា2018នេះការបោះឆ្នោតអតិថិជនការចំណាក់ស្រុកកាន់ទ្វេដងការប្រជុំកាន់ទ្វេដងហើយលោកពេលទូរនីតិពីមុនមានខ្លះរាល់ថ្ងៃយើងទៅជាគឺចោតយើងថាទៅជាទៀមវិញណាអ្នកដែលចោតគេហ្នឹងក៏ខ្លួនឯងហ្នឹងមិនដឹងឆ្លើយថាម៉េចដែរទេហើយតាមពិតទៅយើងមើលឃើញថាការប្រជុំកាន់ទ្វេដងអបិជីវរដ្ឋខ្មែរមើលក្នុងការសម័យសម័យខ្ញុំមើលឃើញតែវាស្នាយើងមិនដឹងវាទៅយ៉ាងណាទេណាហើយលោកកញ្ញាខ្ញុំសុំសួរមួយសួរខ្លីមួយថាតើអ្នកណាដែលមានទូរនីតិតាមដានការងារទាំងអស់ហ្នឹងពលរដ្ឋថាបានធ្វើតាមច្បាប់ហ្នឹងច្បាប់តែរាល់ថ្ងៃធ្វើតាមរាល់ថ្ងៃនៅអាបិសិនជាប្រជុំទាំងអស់ហ្នឹងតើអ្នកណាអ្នកតាមដានអ្នកណាដែរអ្នកដោះស្រាយបញ្ហាណាបាទអរគុណសូមអរគុណលោកកាកដាហើយលោកហូយ៉ាសូមបន្ថែមទីសំណួរតាម Facebook មួយគឺគាត់លើកឡើងថាសូមមកធ្វើការនៅថៃវិញមកភាសាជាងធ្វើការនៅម៉ាឡេដូច្នេះតើពលករនីខ្មែរយើងដែលទៅធ្វើការបម្រើតាមផ្ទះនៅប្រទេសមួយចំនួនដូចជានៅហុងកុងនៅចិននៅម៉ាឡេហ្នឹងតើក៏អារ៉ាប់ហ្នឹងតើប្រទេសណានៅក្រន់បាយជាងគេដែរនោះបាទសូមចេញបាទជាបទពិសោធន៍ផ្ទាល់ដែលខ្ញុំក៏បាននឹងកំពុងធ្វើការជាមួយពលករចំណាក់ស្រុកហើយករណីជាច្រើនដែលយើងទទួលបានយើងឃើញថាក្រៅពីប្រទេសថៃនឹងទទួលរងអំពីការរំលោភបំពានហើយពិបាកក្នុងការជួយសង្គ្រោះមែនទែនមិនមានន័យថាប្រទេសថៃមិនមានការរំលោភបំពានទេប៉ុន្តែប្រភេទនៃការងារនៅប្រទេសថៃនឹងប្រភេទការងារប្រឈមមាន2ការងារទី1គឺធ្វើការសំណង់ការងារទី2គឺត្រូវបានពួកគាត់ចាញ់បោកគេចោះទទូកអាហ្នឹងជាបញ្ហាដែលយើងប្រយ័ត្នប្រយែងនៅប្រទេសថៃអញ្ចឹងក្រៅពីការងារ2ហ្នឹងយើងឃើញថាពួកគាត់មិនសូវជាត្រូវបានគេធ្វើបាបប្រឈមអីទេដោយកត្តាច្រើនយ៉ាងទី1វប្បធម៌ប្រពៃណីស្តៀងគ្នាការពុទ្ធសាសនាការយល់ការយកយល់អសាស្រ័យហ្នឹងយើងឃើញថាប្រទេសថៃហ្នឹងគាត់មានការយកយល់អសាស្រ័យអីប្រសើរជាងបើប្រៀបធៀបជាមួយនឹងប្រទេសម៉ាឡេស៊ីប្រទេសសំទុះប្រទេសផ្សេងៗដូចជាទៅកូវីដទៅអារ៉ាប់អីជាដើមអញ្ចឹងយើងឃើញថាវេទនាពិបាកមែនទែនមានការរើសអើងចំពោះស្ត្រីមិនត្រូវបានគេឲ្យតម្លៃទេដោយសារតែជំនឿសាសនាអីផ្សេងៗជាដើមនឹងបាទបាទសូមអរគុណបាទឥឡូវយើងសល់ពេល1នាទីបាទលោកសីមួសុខួរតើមានអ្វីបន្ថែមជាចំណុចចុងក្រោយទៀតទេបាទសូមជួយបាទខ្ញុំសូមបន្ថែមថាចំពោះពលករចំណាក់ស្រុកយើងដែលលោកអញ្ជើញត្រឡប់មកប្រទេសជាតិយើងវិញខ្ញុំជួបទៅរដ្ឋាភិបាលយើងសប្បាយណាស់យកជំនាញរបស់គ្នាមកប្រកាសទេពលករចំណាក់ស្រុកយើងត្រឡប់មកវិញមានជំនាញទៅហើយគឺទៅចូលនៅក្នុងភាពអស់សង្ឃឹមដែរបាត់ដែរដែរនេះដូច្នេះការបញ្ចប់នៅការពិបាកតាមដូចសព្វថ្ងៃនេះបញ្ចប់បានដូចថាតែមានអ្នកដឹកនាំដែលគិតជាអ្នកដឹកនាំជ្រើសរើសបាទជាបុរសដោយលេខប្រជាធិបតេយ្យបាទសូមអរគុណលោកសីមួសុខួរបាទអញ្ចឹងខ្ញុំអាចសង្ខេបចំណុចដែលវាគ្មិនទាំងពីរបានលើកឡើងមានច្រើនក៏ប៉ុន្តែអ្វីដែលជាសំខាន់ដែលគួរជាការយកចិត្តទុកដាក់នោះគឺទី1ត្រូវឲ្យជំនាញគាត់មុននឹងទៅបាទទី2ពេលដែលទៅដល់ហើយនឹងគឺគួរតែមានបង្កើតកម្មវិធីណាដែលបង្រៀនជំនាញរបស់គាត់មកអាចនឹងត្រឡប់មកប្រទេសខ្លួនវិញធ្វើការបានហើយទី3គឺថាពេលដែលធ្វើការនៅទីនោះនឹងគឺត្រូវមានយន្តការតាមដានដោយមិនចាំបាច់មានបញ្ហាបានទៅតាមដានទេហើយទី4គឺទាំងពីរអ្នកវាគ្មិនទាំងពីរសំដែងនៅការមិនទាន់ទុកចិត្តនៅឡើយអំពីសមត្ថភាពរបស់មន្ត្រីទូតថានៅមានសមត្ថភាពកម្រិតហើយនឹងមានចំនួនមិនទាន់គ្រប់គ្រាន់បាទសូមអរគុណលោកសៃមួសុខួរនិងសូមអរគុណលោកឌីថេហូយ៉ាដែលបានចូលក្នុងកម្មវិធី Hello VA នៅពេលយប់នេះបាទសូមជម្រាបលាវាគ្មិនទាំងពីរបាទបាទជម្រាបលាអរគុណជម្រាបលា
នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមមកលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជម្រាបសមេតបាទអរគុណពួកគេខឹងសម្បាពួកគេព្រួយបារម្ភខ្លាំងពួកគេភ័យខ្លាចហើយពួកគេទាមទារឲ្យមានសកម្មភាពនៅពេលនេះពួកគេជាអ្នកធ្វើសង្គ្រាមនៃបោកជនីកិច្ចថ្មីមួយរបស់ក្រុមកុមារភាសាអង់គ្លេសហៅថា A New Children's Crusade សម្រាប់ឲ្យមានច្បាប់តឹងរឹងជាងមុនអំពីកំភ្លើងនៅក្នុងប្រទេសអាមេរិកដែលជាចលនាមួយកាត់ចេញពីការតបប្រមល់ចិត្តនិងការខឹងសម្បាដោយសារការបាញ់កំភ្លើងសម្លាប់មនុស្សច្រើនអ្នកការពិសាបដាមុននៅក្នុងវិទ្យាល័យមួយកន្លែងក្នុងរដ្ឋ Florida ពួកសិស្សទាំងនេះបានដឹកនាំចលនានេះដោយមានសារងាយមួយថាមិនត្រូវមានការបាញ់សម្លាប់បែបនេះទៀតទេ Never again ពួកគេបាននិយាយថាពួកគេនៅទីនេះរហូតដល់ពេលណាការទាមទាររបស់ពួកគេបានសម្រេចគឺមិនមែនដោយបាតកម្មដែលបានធ្វើការពីពេលមុនៗហើយក៏រសាយទៅវិញនៅក្រោយមានការបាញ់កំភ្លើងសម្លាប់មនុស្សច្រើនអ្នកកាលពីប៉ុន្មានឆ្នាំមុននេះ The Voice of America លោក Stefan de Mistura ប្រធានអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការប្រទេសសេរីបាននិយាយការពីថ្ងៃប្រហោះថាលោកសង្ឃឹមថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងយល់ព្រមដល់សំណើឲ្យមានកិច្ចជប់បាញ់គ្នាមួយដោយលោកបានថ្លែងថាគ្មានជម្រើសដល់ការបញ្ឈប់ការប្រយុទ្ធគ្នានិងអនុញ្ញាតឲ្យមានការដឹកជញ្ជូនចំនួនមនុស្សធម៌ទៅកាន់កន្លែងមានវិបត្តិនោះទេលោកអគ្គលេខាធិការអង្គការសហប្រជាជាតិ Antonio Guterres បានអំពាវនាវដល់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យយល់ព្រមដល់ការបញ្ឈប់ការប្រយុទ្ធគ្នា30ថ្ងៃជាបន្ទាន់នៅទូទាំងប្រទេសសេរីនិងជួយដល់អ្នកស្រុក4សែនអ្នកដែលត្រូវឡំពាត់នៅក្នុងតំបន់ Guttakakan ដែលលោកបានមានប្រសាសន៍ថារស់នៅក្នុងឋានរកលើផែនដីលោក Guterres បានមានប្រសាសន៍ថាខ្ញុំមានជំនឿថាផ្នែក Guttakakan មិនអាចរងចាំបានទេដោយលោកនិយាយអំពីតំបន់មួយកាន់កាប់ដោយពួកឧទាមដែលបានត្រូវឡំពាត់ដោយកងកម្លាំងលំអៀងទៅខាងរដ្ឋាភិបាលសេរីចាប់តាំងពីឆ្នាំ2013មកការចាប់ផ្ដើមឡើងវិញនៃការធ្វើសមយុទ្ធយុទ្ធារួមគ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងត្បូងអាចបង្ហាញឲ្យឃើញពីការបញ្ចប់ទំនាក់ទំនងការទូតបច្ចុប្បន្នជាមួយនឹងប្រទេសកូរ៉េខាងជើងកន្លងមកការធ្វើសមយុទ្ធនេះបានត្រូវពន្យារពេលរហូតដល់ការប្រកួតកីឡាអូឡាំពិកនិងការប្រកួតកីឡាប៉ារ៉ាឡាំពិកនៅក្នុងទីក្រុងភ្យុងឆាងប្រទេសកូរ៉េខាងត្បូងបញ្ចប់នៅចុងខែមីនាកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមអាសយដ្ឋាន facebook.com/ VOA ខ្មែរហើយនៅព្រឹកស្អែកនេះសូមមកលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទី